គម្ពីរលូកាបាត់ចំពុះ2ដូច្នេះទីមេឃនិងផែនដីក៏មានរួចជាស្រេចព្រមទាំងរបស់សពសារពើផងលុះដល់ថ្ងៃទី7កាលដែលព្រះទ្រង់ធ្វើនោះបានហើយជាស្រេចទ្រង់ក៏ឈប់ផ្អាកសម្រាកនៅថ្ងៃទី7នោះគឺគ្រប់ទាំងកាលដែលទ្រង់ធ្វើព្រះទ្រង់ក៏ប្រទានពរដល់ថ្ងៃទី7នោះព្រមទាំងញែកទុកជាថ្ងៃបរិសុទ្ធពីព្រោះនៅថ្ងៃនោះទ្រង់បានឈប់សម្រាកពីគ្រប់ទាំងការដែលទ្រង់បានបង្កើតបានធ្វើនេះហើយជាដើមកំណត់នៃផ្ទៃមេឃនិងផែនដីក្នុងកាលដែលបានកើតមកគឺនៅវេលាដែលព្រះយេហូវ៉ាដ៏ជាព្រះទ្រង់បានធ្វើផែនដីនិងផ្ទៃមេឃនោះឯងរីឯនៅផែនដីនោះមិនទាន់មានអ្វីដុះនៅឡើយទេក៏មិនទាន់មានទិន្នជាតិណានៅវាលដែរពីព្រោះព្រះយេហូវ៉ាដ៏ជាព្រះទ្រង់មិនបានបង្អុរភ្លៀងមកលើផែនដីសោះហើយក៏គ្មានមនុស្សណានឹងភ្ជួររាស់ដីផងគ្រាន់តែមានចំហាយឡើងពីដីមកស្រោចស្រពគ្រប់លើផែនដីប៉ុណ្ណោះព្រះយេហូវ៉ាដ៏ជាព្រះទ្រង់យកធូលីដីមកសូនធ្វើជាមនុស្សទ្រង់ផ្លុំខ្យល់ដង្ហើមជីវិតបញ្ចូលទៅក្នុងរន្ធច្រមុះនោះក៏ត្រឡប់ជាមានព្រលឹងរស់ឡើងរួចព្រះយេហូវ៉ាដ៏ជាព្រះទ្រង់ធ្វើសួនច្បារមួយនៅស្រុកអេដែនទិសខាងកើតក៏ដាក់មនុស្សដែលទ្រង់បានសូនធ្វើឲ្យនៅទីនោះព្រះយេហូវ៉ាដ៏ជាព្រះទ្រង់ក៏ធ្វើឲ្យដីដុះគ្រប់អស់ទាំងដើមឈើដែលគូពេចពិលរមិលមើលហើយសម្រាប់ជាអាហារផងក៏ដាំដើមជីវិតនិងដើមសម្រាប់ដង្ខោះត្រូវនៅកណ្ដាលសួនច្បារនោះដែរមានទន្លេមួយហូរចេញពីស្រុកអេដែនមកស្រោចសួនច្បារនោះរួចហូរបាយពីនោះទៅជា4មុខទី1ឈ្មោះពីសុនគឺជាទន្លេដែលហូរព័ទ្ធស្រុកហាវិឡាដែលមានមាសមាសដែលមកពីស្រុកនោះជាមាសយ៉ាងល្អក៏មានទាំងផ្ដេឡាមនិងត្បូងអូនិកផងទី2ឈ្មោះគីហុនគឺជាទន្លេដែលហូរព័ទ្ធស្រុកគូទី3ឈ្មោះហ៊ីដេកែលគឺជាទន្លេដែលហូរចាក់ទៅខាងកើតស្រុកអាសើហើយទន្លេទី4ឈ្មោះអឺប្រាតគម្ពីរលូកាបាត់ចំពុះ2អឺប្រាតព្រះយេហូវ៉ាដ៏ជាព្រះទ្រង់យកអាដាមទៅដាក់នៅក្នុងសួនច្បារអេដែនឲ្យគាត់ធ្វើការហើយថែរក្សាព្រះយេហូវ៉ាដ៏ជាព្រះទ្រង់បង្គាប់ទៅអាដាមថាឯងនឹងស៊ីផ្លែឈើទាំងអស់ក្នុងសួនច្បារនេះបានតាមចិត្តតែត្រង់ដើមនឹងខុសត្រូវនឹងមិនត្រូវឯងស៊ីផលឡើយបាត់នៅថ្ងៃណាដែលឯងស៊ីនឹងត្រូវស្លាប់ជាមិនខានព្រះយេហូវ៉ាដ៏ជាព្រះទ្រង់ក៏មានបន្ទូលថាដែលមនុស្សនេះនៅតែម្នាក់ឯងនឹងមិនសួរទេឯងនឹងធ្វើឲ្យមានម្នាក់ជាជំនួយសម្រាប់ជួយវាព្រះយេហូវ៉ាដ៏ជាព្រះទ្រង់យកដីមកសូនធ្វើគ្រប់ទាំងសត្វជើង4និងសត្វហើរទាំងប៉ុន្មានរួចក៏នាំមកឯអាដាមដើម្បីឲ្យដឹងថាគាត់នឹងហៅយ៉ាងដូចម្តេចឯឈ្មោះណាដែលអាដាមបានដាក់ឲ្យដល់ជីវិតផងទាំងឡាយនោះបានសម្រេចជាឈ្មោះរបស់សត្វនោះឯងអាដាមដាក់ឈ្មោះឲ្យដល់គ្រប់ទាំងសត្វស្រុកសត្វព្រៃនិងសត្វហើរលើអាកាសទាំងប៉ុន្មានជាស្រេចតែមិនឃើញមានជំនួយណាសម្រាប់ឲ្យជួយគាត់សោះនោះព្រះយេហូវ៉ាដ៏ជាព្រះទ្រង់ធ្វើឲ្យអាដាមដេកលក់សុបទៅរួចទ្រង់យកឆ្អឹងជំនីពីគាត់មួយហើយផ្ចិតសាច់ទៅវិញរីឯឆ្អឹងដែលព្រះយេហូវ៉ាដ៏ជាព្រះបានយកពីអាដាមមកនោះទ្រង់ជប់ឲ្យកាត់ឡើងជាមនុស្សស្រីក៏នាំទៅឯអាដាមអាដាមក៏ថានេះហើយជាឆ្អឹងពីឆ្អឹងអញជាសាច់ពីសាច់អញដែលត្រូវហៅថាស្ត្រីពីព្រោះបានយកចេញពីបុរសមកដោយហេតុនោះបានជាមនុស្សប្រុសនឹងលាចេញពីឪពុកម្ដាយខ្លួនទៅនៅជាប់នឹងប្រពន្ធវិញហើយអ្នកទាំងពីរនោះនឹងត្រឡប់ជាសាច់តែមួយសុទ្ធរីឯអាដាមនិងប្រពន្ធគាត់ក៏នៅជាអាក្រាតទៅទីឥតមានសេចក្ដីភោគព្រមទាំងចែកឲ្យដល់ប្តីដែរគាត់ក៏បរិភោគតាមនោះស្រាប់តែភ្នែករបស់អ្នកទាំងពីរបានភ្លឺឡើងហើយគេដឹងថាខ្លួននៅជាអាក្រាតក៏យកស្លឹកល្វាមកខ្លះធ្វើជាប្រដាប់ពឹងរួចមកបានលើសំឡេងព្រះយេហូវ៉ាដ៏ជាព្រះដែលទ្រង់យាងក្នុងសួនច្បារនៅពេលថ្ងៃលហើយនោះអាដាមនិងប្រពន្ធគាត់ក៏ពួននឹងព្រះយេហូវ៉ាដ៏ជាព្រះនៅកណ្ដាលដើមឈើក្នុងសួនច្បារគម្ពីរលូកាបាត់ចំពុក3ឯពស់ជាសត្វចេះអបាយកលលើជាងអស់ទាំងសត្វព្រៃដែលព្រះយេហូវ៉ាដ៏ជាព្រះទ្រង់បានបង្កើតវានិយាយទៅកាន់ស្ត្រីថាតើព្រះមានបន្ទូលហាមិនឲ្យអ្នកបរិភោគផ្លែឈើណានៅក្នុងសួនច្បារមែនឬស្ត្រីឆ្លើយតបថាយើងបរិភោគអស់ទាំងផ្លែឈើនៅក្នុងសួនច្បារបានតែត្រង់ដើមឈើមួយដែលនៅកណ្ដាលសួនច្បារនោះព្រះទ្រង់មានបន្ទូលថាកុំឲ្យបរិភោគផ្លែនោះឡើយថែមទាំងកុំឲ្យពលប៉ះផងក្រែងលោស្លាប់រួចពស់ក៏និយាយទៅស្ត្រីថាអ្នកមិនស្លាប់ជាពិតមែនទេបាត់ព្រះទ្រង់ជ្រាបថានៅថ្ងៃណាដែលអ្នកបរិភោគនោះភ្នែកអ្នកនឹងបានភ្លឺឡើងហើយអ្នកនឹងបានដូចជាព្រះដែរព្រមទាំងនឹងការខុសត្រូវផងកាលស្ត្រីបានឃើញថា
ផ្លែឈើនោះបរិភោគបានក៏ជាទីគប់ដល់ភ្នែកហើយជាដើមដែលល្មមគួរនឹងចង់បានដើម្បីឲ្យបានប្រាជ្ញានោះនាងក៏យកផ្លែមកបរិភោគព្រមទាំងចែកឲ្យដល់ប្តីដែរគាត់ក៏បរិភោគតាមនោះស្រាប់តែភ្នែករបស់អ្នកទាំងពីរបានភ្លឺឡើងហើយគេដឹងថាខ្លួននៅជាអាក្រាតក៏យកស្លឹកល្វាមកខ្លះធ្វើជាប្រដាប់ពឹងរួចមកបានលើសំឡេងព្រះយេហូវ៉ាដ៏ជាព្រះដែលទ្រង់យាងក្នុងសួនច្បារនៅពេលថ្ងៃលហើយនោះអាដាមនិងប្រពន្ធគាត់